សួស្តីអ្នកទាំងអស់គ្នាថ្ងៃនេះគាត់ស្មាមកទៀតហើយហើយមកមិនមែនមកអត់មានរបស់អ្វីដែលត្រូវជម្រាបទេដូចនេះខ្ញុំបានប្រៀបចឹងការពីប្រមាណការ live លើខ្ញុំលើមុនខ្ញុំបានជម្រាបជូនថាខ្ញុំមាន promotion ពិសេសហើយនឹងមានផលិតផលពិសេសដែលសម្រាប់ប្រាប់ទៅបងប្អូនថាខ្ញុំនឹងមានផលិតផលដែលនឹងខ្ញុំយកចូលមកផ្ទាល់តែម្ដងថៃទេតាហឡូចាអូខេយើងអាចសំណេះសំណាលបានយើងមិនមែននិយាយតែរឿងលក់ផលិតផលទេចង់តែថាបងប្អូនចង់សួរខ្ញុំក៏បានតែប៉ុន្មានទៅថតពេញចិត្តអត់ប៉ុន្តែអត់បានថតវិញហ៎អញ្ចឹងទៅក៏មានពេល live វីដេអូទៅចាចង់សួរអីសួរបានណាចាឆ្ងល់អីអាចសួរបានហេឡូនឹងហើយសម្រាប់ក្រែននេះខ្ញុំបានដាក់ caption លើហ្នឹងគឺនាងខ្ញុំជាផលិតផលជាក្រែមលាបមាត់ Miss K ជាផលិតផលពីប្រទេសថៃសុទ្ធ 100% ផ្ទាល់តែម្ដងចាហើយនេះខ្ញុំយកមកផ្ទាល់ដោយសារតែនាងខ្ញុំបានសាកប្រើរយៈពេល1ខែឃើញថាល្អដោយសារតែក្រែមលាបមាត់នេះគឺយើងញ៉ាំមិនភ័យទេចាងាយស្រួលមែនតើចឹងអាចកំងកំងបានណាអាយដដឹកជូនឲ្យទៀតពីព្រោះអត់មានអ្នកដឹកជូនទេអត់មានអ្នកដឹកអញ្ចឹងដឹកខ្លួនឯងអញ្ចឹងណាណងៃអរគុណច្រើនអានេះគឺក្រែមច្រើនមែនតើនេះក្នុងដៃខ្ញុំដែលមាន8ពណ៌គួរជ្រើសរើសចាតាប៉ុនអត់សូវមានពេលលក់ផុសលក់ហ្មងទេប៉ុន្តែនៅពេលដែលជម្រាបជូនដល់ភ្ញៀវទៅជាពិសេសមិត្តភាពនារីដែលគាត់បានសាកប្រើហើយគាត់ទិញច្រើនចាដំបូងគាត់ទិញមួយទិញមួយគាត់សាកប្រើល្អទៀតគាត់ទិញ15មកចាទើបយកមកក្តៅក្តៅហួយហួយហ្មងសក់ស្អាតណាស់អរគុណច្រើនសក់នេះងើបពីគេងតើមុខនោះក៏ងើបពីគេងដែរមានបានផាត់អីទាំងអស់មុខពេញល្អណាស់ចាមុខពេញអញ្ចឹងឯងតែ1គីឡូដែរតាស្លាញ់បងខ្លាំងណាស់អរគុណច្រើនលីវ៉ាលីណាអូយនិយាយទៅសើរហូតអត់មានស៊ូរឿងផលិតផលលីតិកសោះអន់ចិត្តនេះអត់មានជួយទិញអាយដលលីតិកសោះស្រីនាតអូយចេះចេះហៅឈ្មោះអូនមួយអូខេហៅឲ្យជួយទិញក្រែមផងណាអភ័ក្រស្អាតដូចម៉ាក់ខ្ញុំអញ្ចឹងអរគុណច្រើនប្រាប់អ្នកម៉ាក់ផងណាដែលបានមកសម្ដែងបងត្រលប់ត្រលងណាស់អរគុណច្រើនចានេះសម្រាប់ក្រែមពណ៌ខ្ញុំលាបគឺមានលេខហ្មងទេតាមកមើលទូរស័ព្ទមួយទៀតមើលទូរស័ព្ទបងមួយទៀតមើលណាតាគាត់ឲ្យខ្ញុំទូរស័ព្ទមួយទៀតក្នុងម្ដាម15ដុល្លារណាហើយញញខ្ញុំហ៊ានធានាហ្មងគឺលៀបជូនល្អមែនតែនហើយសម្រាប់តបគឺទូចច្រឡឹងគួរឲ្យស្រឡាញ់ស្រួលដាក់កាបូបមែនតែសម្រាប់បរិមាណគឺដូចគ្នាដដែលហើយញញខ្ញុំហ៊ានធានាសម្រាប់គុណភាពបងប្អូនភ្ញៀវគិតអប់មិនមិនសុភមនារីដែលគាត់បានលៀបហើយគាត់បានប្រើប្រាស់ហើយគឺគាត់ប្រកាសជាស្រឡាញ់ជក់ចិត្តតែម្ដងដោយសារតែក្លិនក្អូបហើយបងប្អូននឹងមាត់ខ្ញុំអាចាហើយបើសិនជាយើងទៅកម្មវិធីយើងលៀបហើយយើងនៅញ៉ាំរហូតទៅដល់ចប់កម្មវិធីខ្ញុំធានធានាថាក្រែមខ្ញុំគឺនៅតែដដែលសម្រាប់បងប្អូនខ្ញុំជឿជាក់ថាពេលខ្លះគាត់អត់តន់ដឹងពីគុណភាពក្រែមផ្សេងខ្ញុំអត់ហ៊ាននិយាយទេប៉ុន្តែអ្នកខ្លះគាត់អត់ដឹងសម្រាប់តម្លៃក្រែមបាយប្រហាក់ប្រហែលនឹងខ្ញុំទេប៉ុន្តែពេលដែលលៀបទៅគេញ៉ាំអីគឺប្រេះកលាំងកដានេះប្រេះឆ្នូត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 អញ្ចឹងហើយនិយាយទៅ
ឃើញមាត់អត់ស្អាតទេហើយយើងត្រូវតែខ្វាយខ្វល់យើងត្រូវតែយកក្រែមតាមខ្លួនតែស្រាប់ក្រែមខ្ញុំចង់ទុកនៅផ្ទះក៏បានចង់យកតាមខ្លួនក៏បានដែរមិនភ័យទេពីព្រោះយើងលាបគឺយើងហ៊ានធានាថាក្នុងពេញ24ម៉ោងហ្មងចាហ៊ានធានាហ្មងចាយើងញ៉ាំហើយគឺមាត់យើងនៅតែដដែលមិនភ័យថាលុបទោះបើសិនជាវារៀងស្លេតក៏វាស្លេតប៉ុនតិចដងតិចដងតិចដងវាអត់មានឲ្យយើងញ៉ាំទៅលបើកលបអក្រមនេះក្នុងនេះអានេះខ្ញុំជឿថាមិនសុភមនារីគាត់ចូលចិត្តប្រើក្រែមហ្នឹងគាត់ដឹងហើយសប្រៃបាញ់ឯសមកដប18ដុល្លារណាចានៅមានលក់តែប៉ុន្តែដោយសារតែអស់ស្តុកខ្លួនឯងនេះ live ផ្ទាល់នេះអត់តន់តែមានយកអវ៉ាន់ប៉ុន្តែក្នុងស្តុកមាននេះតែអត់តន់បានទៅយកមក live ឲ្យបងប្អូនទស្សនាហ៎ចាស្ប្រេបាញ់យើងនៅមានដែរល្អប្រើដល់លិនតៃអរគុណច្រើនអរគុណមិត្តភ័ក្តិតែបានសារចាគាត់ហ្នឹងក៏បានទិញក្រែមនេះខ្ញុំដែរចាអរគុណច្រើនចំណុច idol ក្នុងមកដប15ដុល្លារឥឡូវនេះខ្ញុំលាបស្រាប់ពណ៌ខ្ញុំនេះគឺពណ៌លេខអានេះម៉ាណាអូលេខ5ណាពណ៌លេខ5ឆាឡុតទេឆាឡុតចាឈ្មោះថ្មីសស្អាតចាបិទ300គេថាខ្ញុំមុខដូចបងចា February ទិញប៉ុន្តែសុំចំពាក់សិនបានទេអត់បានទេណាបងប្លុក Facebook ចោលទៀត Naro hello វីរៈថ្មីស្អាតអរគុណច្រើនអឺទាំងអស់មាន8000ណា8000នេះខ្ញុំអឺនេះចតាជួយកាន់ទីមកកាន់នេះនេះពណ៌ស្អាតស្អាតសម្រាប់ពណ៌ខ្ញុំលាបគឺពណ៌លេខ5ចាពណ៌ខ្ញុំលាបគឺពណ៌លេខ5តិចខ្ញុំលុបពណ៌លាបជូនណាចតាគុនីមកគុនីមកគេលាបក្រែមមកលើមុខយើងស្អាតទេអូខ្លះអូអូយពេលភ្ញាក់ឡើងអត់ចេញស្រីស្អាតសោះអំភ្ញាក់ចេញសម្លេងនេះបងមានសុនតិតាអត់ចេញចុះចាជួយទិញក្រែម idol ទាំងអស់គ្នាទៅណាចុះនេះ7ហ្នឹងបាត់បងអស់ហ្នឹងហើយសម្រាប់ក្រែមនេះគឺងាយស្រួលលាបសម្រាប់សុភានារីសម្រាប់លាបក្រែមដែលខ្ញុំលាបគឺលេខ5ចាក្នុងមួយដប15ដុល្លារបើបងប្អូនគាត់ទិញក្រែមចាប់ពី3ដបឡើងនេះខ្ញុំហ្វ្រីថែមជូនមួយដបគឺ promotion ពិសេសតែម្ដងគឺ free លេខ1ចាសម្រាប់លេខ1នេះគឺពណ៌ដែលយើងលាបបដូលយើងលាបក្របក្រោបមាត់ពីក្នុងដល់សារតែពេលខ្លះបងប្អូនក៏មានបញ្ហាមាត់ខ្មៅក៏មានមាត់ខ្មៅក៏លាបក្រែមខ្ញុំទៅយើងតំណប់ហ្នឹងចាំយើងលាបក្រែមពីលើចាអញ្ចឹងក៏ទិញ3ខ្ញុំថែមជូន1ណានេះ promotion ពិសេសពូទើបទៅយកមកដល់ហើយពណ៌ស្អាតស្អាតមែនទែនសពណ៌ខ្ញុំគឺពណ៌លេខ5ចាធ្វើថ្មីនៅហុងលីអធីដាឡប1 15ដុល្លារមានកាឈូបងមានកាឈូមានចាមានកាឈូមានកាឈូគឺលេខយកមកថ្មីវាអត់ចាំលេខកាឈូដូចជាពណ៌ស៊ីធី65ចាលេខទីលេខ6ណាចាលេខ6សេណូចាសម្រាប់បងប្អូនសុភាពបរោះអាចទិញឲ្យនារីបានយើងទិញឲ្យប្រហែល3ទៅ10ពក10ប្រអប់មួយខ្ញុំនិយាយមែនធានាថាសង្សាបើសិនជាគាត់ខឹងមួយខែមួយឆ្នាំហីគ្រាន់តែទិញឲ្យភ្លាមគាត់បាក់70%បងប្អូននារីគាត់ជួយចិត្តលាបក្រែមហ្នឹងណាចាអាចទិញបានឬក៏បងប្អូនសុភាពបរោះគាត់ពេញចិត្តនាងខ្ញុំគាត់ឆ្លៃនាងខ្ញុំគាត់អាចទិញឲ្យយកឲ្យខ្ញុំបានណាសាក់ឈុកមើលបងសាក់ឈុកណោះអូខេសុំជួយក្រែមជិះសិន
ាំតិចហើយសម្រាប់ពេលខ្លះបងប្អូនក៏ជួយចិត្តក្រែមដែលកកខ្លាំងដែលបានន័យថាក្រែមដែលស្ងួតខ្លាំងតាមពិតក្រែមដែលស្ងួតខ្លាំងគឺប៉ះពាល់ដល់ស្បែកមាត់មែនទែនដោយសារតែបងមាត់យើងទៅនៅពេលណាដែលយើងប្រើកម្លាំងជូតខ្លាំងវាធ្វើឲ្យមាត់យើងខូចចាមាត់នឹងប្រេះលបើកដែលអត់ដឹងមូលហេតុអញ្ចឹងណាអញ្ចឹងសម្រាប់ក្រែមដែលស្ងួតខ្លាំងគឺខ្ញុំជឿជាក់ថាសម្រាប់បងប្អូនគួរតែកុំជៀសវាងប្រើអីដោយសារតែវាធ្វើឲ្យធ្ងន់មាត់ខូចមាត់ណាចាសម្រាប់ការនេះគឺជាប់ប៉ុន្តែបើសិនជាយើងប្រើកម្លាំងខ្លាំងគឺវាចេញប៉ុន្តែចេញដោយបងប្អូនឃើញហ្នឹងមិញខ្ញុំប្រើទឹករីមូវប៉ុន្តែចេញតែទីម្ដងហើយមិនមែនចេញបែបជាលក្ខណៈកតិកកតិកណាសម្រាប់បងប្អូនខ្ញុំជឿជាក់ថាសម្រាប់ប្រើក្រែមភីចិនពេលជូតមាត់ចេញកតិកកតិកក្រែមហ្នឹងសាច់កតិកហ្នឹងកតិកកតិកហ្នឹងវាអាចប៉ះពាល់ដល់សុខភាពចូលក្នុងខ្លួនយើងអញ្ចឹងណាចាតែសម្រាប់ក្រែមហ្នឹងគឺអត់មានទេអត់មានជាកតិកទេចាគឺបែបជា smooth ហ្មងនិយាយទៅយើងជូតគឺចេញក្រែមហ្មងអត់មានកតិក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 ទេចាខ្ញុំលាបការជូតអញមើលទិញឲ្យប្រពន្ធបានបងទិញឲ្យប្រពន្ធបានណាបងណាបងសុំកញ្ចក់ឲ្យមើលមានកញ្ចក់យកតាមកញ្ចក់នេះចាអាយដអើយគួយស្រឡាញ់មែនអរគុណបូនកាវីនអរគុណបងអរគុណសុខសប្បាយបងអូយស្អប់ទឹកទឹកពេញដៃស្អាតបងស្រឡាញ់អរគុណជួយអូយកញ្ចក់ធំហើយលើខ្ញុំលាបនៅលេខ6ណាស្ងុយងឌីស្កូក្រពសម្រាប់ក្រែមមីសខេនេះគឺមានតានាងខ្ញុំមួយគត់ដែលនាំចូលណាចាពេលខ្លះមាត់សំខាន់ណាស់ចាប់ប្រវេមាត់ណាអឺដោយសារតែយើងឡាយភ្លើងពណ៌រៀងលឿងអញ្ចឹងទៅលាបទៅចេញបិទអាភ្លើងនេះបាទនេះកុំឲ្យវាចេញមកដូចពណ៌លឿងដែរបិទអាឡាយនេះបាទបិទអាភ្លើងអត់ទៅចេញលឿងបិទអាលឿងថយជាងបន្តិចចានេះគឺពណ៌បែបកាឈូកចាកាឈូកស្រស់មុខមុំសូមមកឆ្លាញ់អំបានអូយអត់ឈៀងទេថ្ងៃនឹងអត់ទៅណាហងចាអរគុណនេះពកកាឈូខ្ញុំបានលាបជូនណាឃើញតែ smooth ជាមួយនឹងមាត់យើងតែម្ដងចាអីបើសិនជាញ៉ាំអីគឺមិនភ័យព្រោះថាលបឬក៏លបើចាអូខេឥឡូវនាងខ្ញុំលៀបជូនដល់បងសីម្នាក់ទៀតតែគាត់ជាមួយផ្ទាល់ដែរគឺថាគាត់ស្រឡាញ់ក្រែមហ្នឹងចាឥឡូវសូមអញ្ជើញគាត់ខ្ញុំលៀបជូនឲ្យមកដល់15ដុល្លារបងប្អូនមួយមាត់ពេលខ្លះមិត្តភ័ក្ដិស្ពីនារីគាត់ថាក្រែមណាក៏ប្រើបានដែរតែពេលគិតខុសហើយណាក្រែមដែលយើងប្រើមិនស្រួលអាចនឹងធ្វើឲ្យមាត់យើងហ្នឹងខ្មៅហើយនឹងលបើកដូចក្រែមខ្ញុំមិញខ្ញុំលៀបម្សាហើយប៉ុន្តែពេលខ្ញុំជូតមាត់វិញគឺមាត់ខ្ញុំអត់លបអីអត់លបអត់ស្ទីកអីចឹងណាចាល្អលៀបឲ្យគេគុយមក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 គុយម
môi ប្រចាំចានេះកូនមុតខ្ញុំចាឥឡូវខ្ញុំលាបក្រែមរបស់គាត់ឥឡូវយើងលាបពណ៌ដែរស៊ីភ្នែកស្រាញ់ពណ៌ឲ្យគេបបរោមស៊ីដែរភ្នែកចឹងស៊ីពណ៌នេះអរនេះអាយលីបអរហ្នឹងវិញមានភ្លឺផ្លែតអសម្រាប់កាលនេះមិនមែនសម្រាប់តាយុអវ័យទេណាអ្នកមីងអ្នកមីងនេះគាត់មានអាអាយុច្រើនក៏គាត់អាចលីបប្រើបានដែរចាទេមែនគាត់ទេមើលពណ៌ហ្នឹងស៊ីលីបពណ៌អីគេអើពណ៌ស្រៀងផ្នែកគាត់លីបពណ៌ស្រាលទាំងតែចាំមានថែមពណ៌ធំពីលើសូនឈាមនោះនោះអត់មួយទៀតក្រោយដែរអានេះនោះនឹងដែរដែរហ្នឹងយ៉ាងស្អីស្មៃដែរហ្នឹងលីបថាឲ្យនឹងនេះអត់ទេនឹងខ្ញុំលីបកាឈុតតាអូខេឡើយខ្ញុំលាបអឺ Barrett ឲ្យគាត់ណាម្ដប15ដុល្លារណាអូអូខ្ញុំលាបខុសដៃចឹងមិនមែនហ្នឹងឆ្កៃដៃហើយសម្រាប់ក្រែមនេះបើសិនជាយើងលាបផ្ទុកពីលើយើងលាបម្សៅហើយយើងចង់បានពណ៌យ៉ាងធ្ងន់យើងលាបច្រើនដងចាប៉ុន្តែច្រើនដងហ្នឹងទីបងប្អូនថាគិតថាមានអារម្មណ៍ថាធ្ងន់មាត់គឺអត់មានធ្ងន់មាត់ទេណាចាគឺក្រែមសាច់ក្រែមធ្វើឲ្យមាត់យើងមានអារម្មណ៍ថាស្រាលទន់អលោងព្រោះក្រែមនេះមិនមែនជាស្ងួតវាស្ងួតប៉ុន្តែវាធ្វើឲ្យមាត់យើងហ្នឹងមានជាតិអលោងអលោងដោយសារតែវាអត់ធ្វើឲ្យមាត់យើងធ្ងន់ចាហើយចង់លាបគប់ម៉ានដងម៉ានជន់ក៏អត់ធ្ងន់ដែរធ្ងន់ទេបងហើយមានរងមួយដែរក្អូបចាក្អូបឥឡូវមកគាត់លាបហើយណាគាត់លាបជាមួយនឹងលេខបែរីនលេខហ្មងចេះតាឆ្លៃខុនអមេដៃចាគឺលេខ3ណាសម្រាប់ក្រែមគាត់លាបចាលេខ3ស្អាតទេចាតិចតិចថតមែនទៀតមើលតាមនេះទៅទៅខ្ញុំមើលតាំងឲ្យយើងបើកណាចាលេខ3ណាសម្រាប់លេខនេះលេខ3ក្នុង1ដប13ដុល្លារអត់15ដុល្លារច្រឡំសំទោសបើសិនជាបងគាត់ទិញចាប់ពី3ក្រែមឡើយនេះខ្ញុំនឹង free ជូនថែម1ដបភ្លាមៗតែម្ដងចាអត់កកទេអត់កកឥឡូវមើលមាត់គាត់បងមើលចិត្តទីគិតចិត្តទីចាគឺលាបហើយណាអត់មានកកទេហើយសម្រាប់លាបមកស្រាលមាត់តែម្ដងអត់ធ្ងន់ទេពីពួកពេកខ្លះមិននារីគាត់ជួយលាបក្រែមដែលរឿងកកកកខ្លាំងពេកមើលទៅធ្ងន់មាត់ហ្មងហើយលាបមួយជាន់ទៀតអូយខ្ញុំធ្លាប់ឯងប្រើក្រែមមកក្រែមច្រើនណាស់អញ្ចឹងខ្ញុំស្រឡាញ់ក្រែមហ៎អញ្ចឹងខ្ញុំអត់ចូលចិត្តយកអ្វីដែលអត់ល្អទៅឲ្យបងប្អូនគាត់សាដោយសារតែនាងខ្ញុំបានប្រើខ្លួនឯងដែរចាគឺធ្ងន់ស្រាលមាត់ហ្មងស្រួលហ្មងចាងាយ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 ស្រួលជាមួយនឹងក្រែម Miss K ហើយមានជាមួយម៉ាត់ចឹងអូខេអរគុណដល់តកែលក់ដីដែលបានផ្ដល់កិត្តិយសចាគាត់នេះគឺខាងកុកចេដីណាបងណាបើសិនជាមានចង់ទិញដីធ្លីខាងបែបជីកណាកប៉តគ្រប់កន្លែងគ្រប់កន្លែងអូយយើទៅគ្រប់ហ្មងចាគ្រប់ខាងខាងយើទៅគាត់កុកចេតែដីឯងក៏កុកចេនេះខ្លួនចាសម្បត្តិដឹកជូនមិនដែរចាបើបងទិញមួយខ្ញុំគិតទៅ delivery ជូនបងចាឆ្ងាយចិត្ត1ដុល្លារកន្លះអពីដុល្លារចា7ដុល្លារឆ្ងាយ2ដុល្លារ
10 ដុល្លារជោគ3អូអកការទេសុំតោចាលក់ណងប់អើយណាត់ទៅចំណេញងប់អើយកាត់ជួយដកទៀតញ៉ាំមិនអត់ច្រេះទេអត់ច្រេះទេចាំនិយាយថាមិនអត់ច្រេះទេវាលក្ខណៈវាលុបតិចដងតិចដងវាប្រេះដូចក្រែមផ្សេងអញ្ចឹងណាវាលុបអឺវាលុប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 មិនមែនលុបចេញមកបងប្អូនខ្លះគាត់លាបក្រែមចេះឆ្ងល់ថាក្រែមនោះស្ងួតខ្លាំងល្អតែដល់ពេលដែលពេលញ៉ាំអីវាលបោកមកកណាត់នេះហ្មងកន្លែងយើងញ៉ាំនោះចេញមកដុំមកក្រក់មើលបងប្អូនបើលាបពណ៌ដុតវិញកាន់តែក្រក់មើលប៉ុន្តែសាប់ក្រែមនេះអត់មានទេចាគឺអត់ហ្មងខ្ញុំហ៊ានធានាជួយពីពួកខ្ញុំអ្នកប្រើខ្លួនឯងបងផែនខេកក៏គាត់បានទិញយកទៅប្រើដែរហើយពួកគាត់ឆ្លាញ់ញ៉ាំពីពួកយើងមិនភ័យព្រួយទេចាបើសិនជាបងយកក្រែមសូមអាចតម្លាក់លេខទូរស័ព្ទខ្ញុំមកណាចាតម្លាក់លេខទូរស័ព្ទមកខ្ញុំមកក្រុមការងារខ្ញុំឲ្យតាក់ទងទៅចាលើមាត់ខ្ញុំលេខ6បងណាលើមាត់ខ្ញុំលេខ6បងកុសមានៅតែស្អាតអរគុណច្រើនចង់យកពីដើមចាបើសិនជាបងយកបងអាចលេខស្គាល់ដែរអីមកស្គាល់បងប្អូនណាអនេះបងប្អូនសៃអូនអូនបងប្អូនមកបងភ្លាមភ្លាមនេះមកដល់មកមុនបានមុនចាម្សិលមិញបងអង្គសមាបតីក៏បានទិញក្រែមដល់4ដបហ៎ចាតាពិតគាត់ទិញតែមួយទេពេលគាត់សាកទៅគាត់ញ៉ាំមួយខ្ញុំទៅកម្មវិធីតាំងពីម៉ោង6ដល់ម៉ោង9 10យប់គាត់ញ៉ាំអត់ល្បើកសោះគាត់ទិញតែ4ទៀតបងចាអញ្ចឹងរបស់ដែលល្អបងខ្ញុំហ៊ានជូនដល់បងប្អូនអញ្ចឹងណាចាបើសិនជាអត់ល្អក៏ខ្ញុំមិនហ៊ានយកមកលក់ដែរចាទាំងអស់មាន8ពណ៌ណា8ពណ៌ចាមានដូចជាក្រហមក្រមៅពណ៌ប្រោនកាឈូកខ្ចីបាញ់គាត់ណាគាត់ណាចាមានបងរើស្អាតឈៀងគុជទៀតណែនិស័យខ្ញុំប្លុកយើងលើយើងអាចបងប្អូនយើងសើបងប្អូនយើងមែនអរគុណអូនអរគុណខ្ញុំជាអ្នកចិត្តខាងភូមិផងរបងជាមួយយើងយើងមិនគួរណាបំបាក់ទឹកចិត្តខ្ញុំអញ្ចឹងទេមានពណ៌អីខ្លះបងមាន8ពណ៌មានពណ៌មានការឈូកខ្ចីពណ៌ពណ៌នេះរៀងពណ៌រៀងបែបរៀងកម្លាំងតិចតែមិនកម្លាំងខ្លាំងប៉ុន្តែមានជាតិភ្លឹបផ្លែមានតែម្ដងទាំងតែខ្ញុំយកភ្លឹបភូមិមនុស្សចាស់ក៏គាត់អាចប្រើបានយកលេខ5និងលេខ3ម៉ាក់អាដាចាំបងអាចតម្លាក់លេខទូរស័ព្ទជួយមកខ្ញុំណាចាខ្ញុំខកទៅបងណាចាអត់អីមកកត់ឯងចាំ screenshot នេះមកហើយចាអញ្ចឹងបើសិនជាបងពេញចិត្តអាចតម្លាក់លេខមកខ្ញុំមិនណាខ្ញុំនឹងឲ្យក្រុមការងារដឹកជូនបងផ្ទាល់តែម្ដងចាអឺខប់ខប់អូភ្ញៀវដែលនៅ C7 គាត់បានទិញគាត់ញ៉ាំអត់ល្បើគាត់ទិញមកទិញទៀតតាចាឥឡូវខ្ញុំអត់ហ៊ាននិយាយចង់និយាយច្រើនអួតច្រើនទេចង់ឲ្យបងប្អូនគាត់ប្រើហើយគាត់ដឹងអរគុណច្រើនបងម៉ាក់អាដាដែលបានជួយទិញពីកំពង់នោះបងណោះអរគុណច្រើនចានេះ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 ពណ៌ចានេះពណ៌ណាមកដប15ដុល្លារណាចាឥឡូវសុំកូនម៉ូតមួយទៀតលឿនតិចមកនេះនៅក្រោយនេះទេហាញមកអីគេឃើញទឹកមកតួឯកមួយទៀតចេញមកឡើយចាមិនចាអរគុណដល់តកែខាងគោកជ័យដីចាដែលបានផ្ដល់កិត្តិយសទិញក្រែមមកជួយធ្វើកូនម៉ូតទៀតចាដែលសារគាត់ស្រឡាញ់ក្រែមនឹងដែរហ៎ចាអញ្ចឹងសម្រាប់មិត្តភាពនារីចាយើងគុំគិតងាយរឿងក្រែមថាក្រែមលៀបអីក៏បានតែប៉ិតគិតខុសហើយពេលដែលយើងយកក្រែមទៅខុសមាត់វាធ្វើឲ្យខ្មៅវេមាត់ខូចមាត់ហើយនឹងមាត់របរដោយអត់មានមូលហេតុទូយើងញ៉ាំទឹកច្រើនក្រោយចា
ដូចបងអស្មាប្រទេសក៏ប្រាប់គាត់ថាក្រែមគាត់អរគុណច្រើនអរគុណច្រើនបងនិមលចាដែលបានយកពីដើមនៅបងណោះអរគុណច្រើនបងអរគុណចាអរគុណចាំខ្ញុំដឹកជូនណាចានេះក្រែមពណ៌អូគាត់ស្គាល់ឈ្មោះឡើងច្បាស់មិនចឹងអូគាត់ធ្លាប់មើលខ្លប់ឃើញខ្ញុំផុសដល់ខ្ញុំ screen shot ទៀតអូចាអញ្ចឹងបើសិនជាបងប្អូនទាំង3ខ្ញុំថែមជូនមួយណាសាយមួយសាយមួយទាំងអស់គ្នាខ្ញុំសេជួយគ្រប់50អរគុណច្រើនបង Kevin ចាជួយសេអូនចុះក្នុងក្រុមទៀតអូយអរគុណច្រើនបងបានបនច្រើនណាបងអើយមកជួយមនុស្សល្អអញ្ចឹងពីបាខ្លាំងណាស់ចង់បំភ្លេងបងឲ្យបានសាយអត់ស្គាល់ដូចសាយព្រោះអូនប្រាំងសាយយើងអត់ដែរជួយតែញោមមិញខ្ញុំនិយាយមែនខ្ញុំអន់ចិត្តមួយយើងហ៎មួយដកដល់អូនមិញបងក៏តម្លាក់លេខបាត់លេខទៅណាបាត់ទេចេញមកហើយកាន់ត្រងើយកាន់តើអញ្ចឹងសាយសាយវាសើទៅញ៉េបើស្រោមមិនទៅញឹកនេះសាយស្រោមដៃស្រោមជើងគេខ្លាច់ខ្មៅចាឲ្យសម្រាប់ spray sakura ដែលបាញ់ភ្លៀមសភ្លៀមគឺយើងនៅតែមានលក់ដដែលណាចាសម្រាប់ Veronica ក៏នៅតែលក់ដដែលដែរចា Veronica ដែលញ៉ាំសាច់ស្អាតភ្លឺថ្លាហ្នឹងហ្នឹងឯងសោមែបងអរគុណច្រើនសួរអត់ឆ្លើយសោះបងបងបងដាក់ប្រហ្វាឈ្មោះកូរ៉េនោះអត់សួរឯដែរបងសំទោសសួរម្ដងទៀតមកបងណាសំទោសបងលើកលេខ3ម្ដងទៀតអូខេអូនេះលេខ3ចាមកឃើញហ៎មិញបើលៀបលេខ3អ្ហ៎ចាលេខ3ពណ៌គាត់លៀបណាចាដបទូចងាយស្រួលមែនតែនប៉ុន្តែបរិមាណគឺដូចទំហំធំអញ្ចឹងចាដោយសារតែខ្ញុំងាយស្រួលសម្រាប់ឥឡូវនេះគឺមិនបសុភមនារីគាត់ចិត្តប្រើក្រែមកបោកទូចទូចយោចាកបោកទូចជុងជុងចាចាឥឡូវយើងដាក់នៅក្នុងនេះគឺស្រួលមែនតែនហើយបរិមាណដូចគ្នាទេណាហើយពណ៌បងប្អូននេះស្ងួតហ្មងហើយតែស្ងួតស្ងួតមានជាតិប្រេងប្រេងដូចអត់ធ្វើអីកកមាត់ធ្ងន់ណាចាចាអត់ធ្វើអីកកប្រេះពេកទេអញ្ចឹងងាយស្រួលសម្រាប់មិត្តសុភមនារី$15ណានៅហាង C7 ក៏មានក្រែមមីស្ខេដែរណាអាចមកទិញនៅហាងគាត់ក៏បានចាមួយដើម$15បងបងសុភមបរោអាចទិញមិនមិត្តសុភមនារីទៅនេះទៅគាត់សាក់លេខ5តិចបងអូខេចាំតិចខ្ញុំជួបក្រែមជិះសិនលើកឯតាមិញលើកឯតានេះលេខ3នៅដៃបងរើណាចាបងខាងគុកជេយកលេខ3 C អរគុណច្រើនចាចាអញ្ចឹងបងប្អូនជួយដាក់លេខ decor ចូលផងណាចាអរគុណច្រើនដែលបានជួយទិញព្រោះលេខ3លេខ5ណាផងលេខ3លេខ5ផងនេះអូខេលេខ3លេខ5នេះលេខ5លេខ5ពណ៌រៀងក្បឿងចាកូរ៉េមានលក់អត់ខ្ញុំចង់បានអត់មានផងបងប៉ុន្តែខែ2ខ្ញុំទៅកូរ៉េណាបងខែ2ខ្ញុំទៅកូរ៉េខ្ញុំអាចនឹងយកក្រែមខ្ញុំយកទៅលក់យកឲ្យដល់កូរ៉េចាខ្ញុំទៅកូរ៉េបងទៅមើលការសម្ដែងរបស់ខ្ញុំទៅចាតែសម្រាប់ហ្នឹងគឺខ្ញុំគិតតម្លៃណាគិតតម្លៃ delivery ធៀងថ្លៃដែរមកគិតសំបុត្រនឹងហោះ$1,000ហ្មងចុះពួកយកទៅឲ្យដល់ហ្នឹងហ៎ក្រែមបាច់យកថ្លៃឯពេលហ្នឹង
សូមមើលលេខ3លេខ5នេះបងលេខ3លេខ5អូនយកលេខ3ចាអរគុណច្រើនលេខ3អឺសាឌីអត់យកក្រែមឯគុណបើមីសាឌីណាជួយកៅឆាយពីក្រែមអត់តមិនយកអូយអត់ថ្លៃឯបងរបស់ល្អខ្ញុំនិយាយមែនមិនមែនលក់នៅទើទីផ្សារ12000 20000ដែលលៀបទៅខូចមាត់ធ្ងន់មាត់គ្រាន់តែញ៉ាំអីល្បើកឯបងគឺខ្ញុំមានស្តង់ដារផងខ្ញុំហ្មងសុទ្ធរបស់ពីប្រទេសថៃមកពីរោងចក្រផ្ទាល់ដែលខ្ញុំប្រើប្រាស់រយៈពេល3ខែបងមកខ្ញុំអាចយកមកខ្លួនឯងបានចាខ្ញុំទ្រាំតែ3ខែទើបអាចយកមកដល់ខ្មែរចាចាឥឡូវសោដល់ហើយហ្នឹងហើយនៅនេះភ្លើងផនអំពូលភ្លើងប្រហែលខ្ទង់100អំពូលភ្លើងហើយអាពីមុខនឹងដាក់អាមូលមួយទៀតអឺវីដេអូនៃការសាច់ស្អាតមកប្រអប់65ដុល្លារដដែលចាអឺ Queen 115ដុល្លារពណ៌អ្នកលក់លេខហ្មងពណ៌ខ្ញុំមិញលៀបលេខលេខហេលេខ6ចាពណ៌ខ្ញុំលៀបមិញលេខ6ណាឥឡូវខ្ញុំលៀបលេខផ្សេងផ្សេងឲ្យបងប្អូនគាត់មើលសិនមានកាជិះមកមកអូនមិញលេខ6បងលេខ6ណាមិញលេខ6ចាឥឡូវអូនដូរពណ៌លៀបពណ៌មួយទៀតហើយអស់មែនស្នាមជួមឯងបងអាហ្នឹងមែនហិកគីហិកអីណាអាហ្នឹងគឺស្នាមអឺខ្ញុំដៅតើបង115ដុល្លារបងឥឡូវខ្ញុំលៀបពណ៌ខ្ញុំលៀបពណ៌ស្លេកវិញខ្ញុំលៀបពណ៌ស្លេកហើយខ្ញុំលាបពណ៌អឺសម្រាប់ពណ៌លាយពណ៌វិញ្ញសេអត់អឹមពណ៌លាយវាយើងលាបទឹកដូចជំងឺអញ្ចឹងតែពណ៌ហ្នឹងគឺបិទបាំងមាត់ឲ្យគាត់មានបញ្ហាមាត់ខ្មៅចាគឺគាត់លាបពីលើទៅចាំតិចឲ្យខ្ញុំលាបពណ៌ជាមួយនឹងអឺភូឌីងចាភូឌីងហ្នឹងគឺលេខ7ទេពណ៌នេះគឺជាពណ៌អឺពីថ្មីប្លែកហ្មងចាដែលអត់មានពណ៌នេះទេចាគឺជាពណ៌ម៉េចអញ្ចឹងសម្រាប់ក្រែមលេខ1នេះគឺជាសម្រាប់ពណ៌ម៉េចបងចង់លាបជាមួយនឹងផ្កាឈូកខ្ចីក៏បានបងចង់លាបជាមួយនឹងបែបក្រហមក៏បានបងចង់លាបជាមួយបែបទឹកក្រូចក៏បានចានេះពណ៌ដែលខ្ញុំលាបចេញហើយម៉េចមិញហ្នឹងចាមើលទៅយើងសតុនសម្រាប់យើងផាត់មុខបែបធម្មជាតិដើរផ្សារដើរអីហ្នឹងចាគឺយើងអាចលាបពីរពណ៌នេះបានចាំមិនចូលគ្នាឃើញមិនចូលគ្នាស្អាតហើយពណ៌នេះគឺបងប្រើជាមួយនឹងគ្រប់បើប្រើជាមួយនឹងគ្រប់ប្រភេទជាមួយនឹងក្រែមចាពុំគ្រប់ពណ៌ចាពពុលយើងលើលីបដោណោះចាឃើញទេចាយើងសុំដល់ភិកច្រើនបងប្អូនក៏សួរខ្ញុំថាលាបអីគេអាក្រៅផ្សេងអាដែលមើលទៅឃើញកដាកដានេះចឹងហ្នឹងហើយគឺខ្ញុំលាបលេខ1ចាក្រែមលេខ1ពណ៌យើងសាច់ចាប់ពណ៌យើងសាច់ហើយយើងលាបជាមួយនឹងក្រែមលេខ7ពីក្នុងចាគឺយើងតំណងប៉ុន្តែបើសិនជាបងចង់បែបបានការឈូកដាក់ពីកដាលវិញក៏បានដែរចាគឺងាយមែនតើមួយដប15ដុល្លារបើសិនជាបងទិញ3ដបនេះខ្ញុំថែមពណ៌សាច់ជូនមួយដើមចាទិញ3ដបនេះខ្ញុំថែមជូនពណ៌សាច់មួយដើមចាពណ៌ដូចមាត់ខ្ញុំអញ្ចឹងណាចាប់ពណ៌ដូចមាត់ខ្ញុំអញ្ចឹងទិញ3ដើមថែមជូនពណ៌សាច់មួយពណ៌សាច់នេះគឺជាពណ៌ដែលស្រាប់លាបលាយយកលេខ6មួយ
លេខ6 City 5ណាបងណាចាខ្ញុំលេខមុនហ្នឹងចាមុខរលោងចាម៉ែចូលតិចមើលអូជួយចេញនេះដូរពណ៌វិញអត់ជក់ក្តាស់ស្អីអាហ្នឹងដាក់ជួយឬបើសលៃអូខេចាអរគុណច្រើនបងអរគុណឈុនហៀបចាទិញក្រែមអញ្ចឹងសុំទីតាំងបងនៅណាហុងណាចាពេលខ្ញុំស្រួលដឹកជូនចាពេលលើមកអូខេឥឡូវកូនមុតមកមួយទៀតហើយនេះខ្ញុំនឹងលាបជូនពណ៌សម្រាប់គាត់លាបពណ៌អីគេលាបពណ៌ប្រោនណាចានេះគឺពណ៌ប្រោនប្រោននេះគឺពណ៌លេខ8លេខ8ណាមានជារលោងប៉ុន្តែនៅពេលដែលយើងលាបបានមកស្ទូគឺស្ងួតហើយស្ងួតនេះមិនមែនស្ងួតកករឹងទេមិនមានរងបាក់លាបខ្ញុំគួយបញ្ជាក សម្រាប់ពណ៌បងចង់បានដិតបងលាបច្រើនជាន់បើបងចង់បានពណ៌រៀងល្មមបងលាបតែមួយជាន់បានទេចា៎លើកមកអត់ទេមួយលើកចាំហោឆោលចាសម្រាប់ពណ៌របស់គាត់គឺ brown ណាbrown គឺមានលេខ8ចាលេខ8អឺសរុបមិនមិនស្ពីមនារីគាត់ជួយចិត្តបែបពណ៌ sexy ចាម្ដង15ដុល្លារពណ៌ sexy ចាគឺជ្រើសរើសជាមួយនឹងពណ៌ brown បាញ់ឃើញមកស្អាតទេទន់មកគិតចិត្តតិចគិតចិត្តតិចចាឃើញហ៎ចាគឺ smooth ហ្មងនិយាយទៅប្រវេមាត់គឺ smooth ហើយទន់ទន់ណាស់ទន់ហើយមានអារម្មណ៍ថាវាអត់ធ្ងន់មាត់ទេស្រាលមាត់ចាស្រាលមាត់ឥឡូវយើងនិយាយពីខ្លួនឯងដែលខ្លួនឯងលាប subscribe ហ្នឹងមានអារម្មណ៍ថាដូចយើងលាបដូចអត់លាបទេចាវាស្រួលនៅចេះនៅខ្ញុំអត់ដែរចេះលាបក្រែមស្រាប់ប្អូនខ្ញុំគឺអត់ចេះលាបក្រែមហ្មងស្អប់ហ្មងដល់ឥឡូវអត់ទេគាត់យកលាបខ្លួនឯងឥឡូវមកប្រាប់វិញខ្ញុំយកលាបខ្លួនឯងហ្មងថ្ងៃចាឥឡូវឃើញមកគាត់ហើយស្អាតទេចាហើយជាមួយនឹងក្រែមគឺស៊ីគ្នាតែម្ដងចាអញ្ចឹងយើងជម្រាបចឹងកុំភ្លេចជាមួយនឹងក្រែម Miss K ចាមួយបំពង់15ដុល្លារមកហើយចូលមកចាញ់ឈរក្រោយនេះមកឈរក្រោយនេះមកមកទៀតចាំលេខពណ៌គេចាំលេខពណ៌នេះណាលេខម៉ែនឹងឆាឡុតឆាឡុតឆាឡុតក៏ស្អាតពណ៌នេះម៉ែនេះកម្លាំងណាស់ចាំនេះឈរក្រោយនេះចិត្តតាមចាអញ្ចឹងឃើញមាត់ពួកគាត់ជាមួយនឹងខ្ញុំនេះគាត់ជួចចាញ់ហ្នឹងណាប៉ុន្តែទម្រង់ប្រវេមាត់គឺនៅតដែលហើយអត់ធ្វើឲ្យកកមាត់ទេចាអញ្ចឹងដូចនេះខ្ញុំជម្រាបចឹងឲ្យមាត់ខ្ញុំគឺមិចលេខ1ជាមួយនឹងលេខអឺជាមួយនឹងអឺលេខ7ចាលេខ1និងលេខ7ណាសាប់លេខប្អូនខ្ញុំគឺលេខ8ឥឡូវខ្ញុំលៀបជូនគាត់នៅលេខអឺលេខ4ណាលេខ4មកលាបឲ្យគេនឹងមិនសូវចម្រៀងសោះ
ai rừng xôi nâng mình xôi cái mà xôi mọt nhau mà ពណ៌នេះរៀងបែបក្រហមក្រមៅអត់ស្មានយល់ស្មានស្មានអឺរត់រត់ពីនេះលាបដៃវាពីនេះវាម្បាក់អញវាស្រួលសាប់ក្រែមខ្លះតែជ្រលលៀបហើយគឺលៀបហើយអត់អាចខុសទេហើយតែខុសគឺពិបាកជូតហ្មងចាតែសាប់ក្រែមកូសមាគឺអត់ចឹងទេចាលៀបឲ្យទូជូតគឺមកតម្រង់មាត់ធម្មតាស្មៃលៀបប៉ុននេះសាតាលៀបប៉ុនហ្នឹងមិនផាត់ភ្នែកក៏បានហើយប៉ុននេះប៉ុនស៊ិកស៊ីណាចាបងចិត្តតាលេខក្រោមចាសម្រាប់ខ្ញុំគឺពណ៌សាច់ជាមួយនឹងចាអញ្ចឹង1ដបតែ5ដុល្លារណាអូខេអរគុណច្រើនសម្រាប់ការជួយទិញអឺខ្ញុំមានលក់វីរ៉ូនីកាមកប្រអប់65ដុល្លារដែលញ៉ាំទៅធ្វើឲ្យភ្លឺថ្លាហ្នឹងហើយមួយទៀតស្ព្រេបាញ់ខ្លួនចា1ដប18ដុល្លារដែលធ្វើឲ្យលាបភ្លាមសបាញ់ភ្លាមសភ្លាមហ្នឹងលក់ដាច់ណាស់ឥឡូវសបាញ់ផុសទេតែបងប្អូនក៏ជួយទិញរហូតចាបងអូនស្អាតជាងបងចាអរគុណច្រើនមីអូនហ្នឹងឯងប្លុកចោលមួយបងខ្ញុំយកមួយដើមដឹកឲ្យដឹកចាដឹកចាមួយដើម15ដុល្លារបងនេះស្រីពេជ្រអរគុណអូនសើបងក៏សើចិត្តានេះអបអរកត់ហើយអរគុណច្រើនបើសិនជាបងត្រូវការទិញកែងកុំភ្លេចណាជួយតម្លាក់លេខតម្លាក់លេខមកណាអរគុណច្រើនសម្រាប់ក្រែមនេះខ្ញុំនេះខ្ញុំផ្សាយជូនដោយអរគុណដល់កូនមុខនេះអ៊ឹមរលីបងស្អាតមែនណាស្លោកចាគឺស៊ីកស៊ីម្ដងស៊ីកស៊ីក៏មានធម្មជាតិក៏មានស្អាតតែញ៉ាំខ្ញុំនិយាយមែនមិនអត់បានទិញពណ៌ហ្នឹងឯងលើសចាខ្ញុំញ៉ាំវីរ៉ូនីកាហ្នឹងចាខ្ញុំញ៉ាំអស់ប្រហែលខ្ទង់3 4ប្រអប់ឲ្យសក់ខ្ញុំក្តោះច្រើនដែរនេះបងប្អូនអ្នកសក់អង្គសមាស្អាតជាងគេអូយកូនម៉ូតមួយទៀតចេញមកឡើយតែស្អាតស្អាតដូចយើង3នាក់មែនចាំជម្រាបសួរណែចាញ់មកលឿនណាខ្ញុំបិទឡាយណាចាញ់វិញឡាយខ្ញុំឈប់ហើយឡាយយូរពេកបងប្អូនធុញចង់បានក្រែមពណ៌សាច់មួយបងអូខេចាគាត់តម្លាក់លេខមកណាក្រែមពណ៌សាច់គាត់លាយជាមួយនឹងបដូរពណ៌ផ្សេងបានណាចាមីអូនមិនថាទិញក្រែមឡើងគ្មានទេអណែងតម្លាក់លេខមក600មូលបងអូយមានណាបងតនអាកាសយើងអរបានណាមួយខ្ញុំស្រឡាញ់ក្រែមហ្មងចិត្តទៅក៏យកមិនលក់មកទៅចាព្រោះក្រែមខ្ញុំជួយចិត្តព្រើចាគឺធ្វើមាត់ផ្លឹកផ្លឹកចាអូខេឥឡូវអរគុណច្រើនណាណាអរគុណច្រើនសម្រាប់ការទស្សនានៃការ live វីដេអូនេះផងដែរលៀនវាខំផាត់មុខហ្នឹងតែឡើយមួយទៀតអង្គតិចណាណាត់គ្នាមើលកូនណាអូខេអូខេអរគុណច្រើនចាក់កុំភ្លេចជួយទិញក្រែម Miss K ផកូសមាដែលជាផលិតផលល្អលើពីល្អមែនត្រឹមតែជួយមាត់ធម្មតាជួយជាបាំមាត់ដែលមានបញ្ហាមាត់ខ្មៅហ្នឹងគឺយើងលាបទៅធ្វើឲ្យមាត់ហ្នឹងទន់ស្រាលហើយបាត់ខ្មៅទៀតចាអរគុណច្រើនណាអរគុណសូមមើលប៉ុសសិននេះប៉ុសសិនប៉ុ
ោះសាច់ខ្ញុំមកខ្ញុំពងលៀបនេះយើងលៀបរៀងញីវាញីរៀងយូរទៀតពងពណ៌យើងស្លេកខ្លាំងអញ្ចឹងយើងញីទៅយើងដាក់បដូរកដាទៅគឺស្អាតតែម្ដងចាស្រាប់យើងដើរហើរតាមផ្លូវទៅមើលកុនមើលអីមួយសង្សារគឺស្រួលហ្មងចាយើងកុំអត់ចង់លៀបពណ៌ដុតដុតណាហ្នឹងហើយចានេះពណ៌អូនតាំងពីនេះចាអរគុណច្រើនលើកោសម័កងៀបលៀណាបាយបាយអរគុណសម្រាប់ការទេសនាសូមកតែបេតូដល់បានតខមមិនទាំងអស់គ្នាណាមកដល់$15ចាមកដល់$15អាច inbox មកបានណាអរគុណច្រើនងៀបលៀ